បាទទាត់ស្ដាំខាងលើរបស់អេលីតមេឃាធ្វើឲ្យខំចក្រិនថាអេមកជើងនេះដូចរឿងចង់រមាស់កតិចតិចបាទពងរឿងបាទជាប់កតិចតិចផងឥឡូវរឿងស្រួលខ្លួនតែម្ដងទាត់ទៅទាត់មកវិលមកជុំទឹកមួយនៅស្ទៀមតុងនេះច្រើនធាក់ឆ្វេងបាទប្រដាប់ការពារបន្តិចស្រួលល្បិញបន្តការប្រកួតចូលធាក់ឆ្វេងទាត់ស្ដាំសងស្ដាំសងមួយជើងវិញបាទពីមេឃាចូលបីស្ដាំរបស់មេឃាបាទខំចក្រិននៅត្រឹងធម្មតាអត់មានស្រត់អត់មានបង្វេងស្មារតីទេហើយចូលតិចតិចចលើស្ដាំអត់ទាន់បានធាក់ស្ទុះចូលបាត់ធាក់បានលើកនេះមិនឲ្យចូលបានទេបាទពីខំចក្រិនទាត់ស្ដាំអូយទាត់គេខុសតើពេលគេទាត់វិញត្រូវ ចា ត្រូវត្រូវចំចំណុចសំខាន់ទៀតបាទបាទបងប្អូនទាំងពីររត់អស់លីងបាទលោកកញ្ញាកដាលអត់ហ៊ានស្ទាបទេបាទសួរសិនបាទមិនស្ទាបទេបាទគឺដឹងតែមិនសូវខុសគ្នាប្រហែលបាទឡើបាទលោកកញ្ញាកដាលក៏ បន្តការប្រកួត បាទដល់ចក្រិនថាអត់ប្រយ័ត្នតិចបាទឥឡូវអត់អីទេបាទអាចបន្តការប្រកួតបានសម្រាប់ទឹកទី1ធាក់ឆ្វេងរបស់ចក្រិនសូរិយាព្យាយាមដើរចូលអះមេឃាវាយស្ដាំទាត់ស្ដាំសងដើរចូលតិចតិចទូចូលទាត់ស្ដាំរបស់ខំចក្រិនធាក់ឆ្វេងពីអេលីតមេឃាចូលមកទាត់ស្ដាំត្រង់នេះឆ្វិចបាទដោយខ្យល់បក់កាត់មុខយ៉ាងធាក់ឆ្វេងចាប់ជើងចាប់ជើងទាត់ក្រោមវាយស្ដាំមិនទាន់ក្តៅម៉ាស៊ីនទេសម្រាប់ទឹកទី1ធាក់ឆ្វេងរបស់ចក្រិនគោះដៃមួយដើរចូលជាបន្តដើរចូលទាត់ស្ដាំ ទី1 គល់ក្រហមអេលីតមេឃាបង្គោលខៀវខំចក្រិនទឹកទី2ឲ្យពាក់កណ្ដាលផ្លូវបាទមានប្រមាណចេញអវៃស្ដាំទាត់ខាងក្រោមសងវិញឱកាសបញ្ចេញថ្មីដៃអូយម្នាក់បាត់កែងម្នាក់លេងដៃដៃចូលមុនកែងតែមិនថ្មីទេចាក់ទឹកមកដបបំបាញ់បែកអស់លីងហើយបាទដើរចូលតិចតិចចលោឆ្វេងទាត់ស្ដាំខាងក្រោមទាត់ខាងក្រោមពីមេឃាដោកំណាប់ដៃបាទម្នាក់មួយដៃអូយបាទអត់មានទឹកភ្លៀងទេបាទគឺទឹកបែកចេញពីសក់ហើយនឹងមុខហើយចូលជាបន្តទៀតស្ដាំទៅស្ដាំមកទៀតស្ដាំថែមមួយទៀតបាទកិច្ចទាំងលោកអញ្ញាកដាលទៀតហើយចូលមួយមួយពីអេលីតមេឃាទាត់ស្ដាំកិច្ចផុតបន្តិចបាទឡាហើយចុងច្របោះតែម្ដងឆ្វេងស្ដាំចាច់គងសងវិញពីចក្រិនទាត់ក្រោមរបស់មេឃាវាយស្ដាំសងរបស់ចក្រិនវាយស្ដាំរបស់មេឃាទាត់ក្រោមសងវិញដែរបាទសារខំចក្រិនមិនថយសម្រាប់អ្នកទាំងពីរហើយក៏មិនសម្រុកពេកទាត់ក្រោមទាត់ស្ដាំណាចូលកណ្ដាប់ដៃស្ដាំវិញរបស់ចក្រិនស្ដាំទៅស្ដាំមកថែមមួយជង្គង់ផុតចំមកដួលខ្លួនឯងអូយបាទទឹកពីរនេះលេងធ្ងន់ធ្ងន់ហើយទឹកពីរលេងធ្ងន់ធ្ងន់ធាក់ឆ្វេងវាយស្ដាំចាក់មួយជង្គង់ដើរចូលទៀតទាត់ស្ដាំរបស់មេឃាវាយស្ដាំសរបស់ចក្រិនវិញស្ដាំទាត់ស្ដាំសងវិញដើរចូលជាបន្តទៀតទាត់ក្រោមរបស់មេឃាដើរចូលមួយមួយម្នាក់មួយដៃស្ដាំពេញដូចគ្នាអាប់តែម្ដងធាក់ឆ្វេងរបស់ចក្រិនវិញស្ដាំដើរចូលតាមមួយមួយចាក់ឆ្វេងទប់ទឹកទី2នេះកាន់តែស្វិតស្វាញសម្រាប់កីឡាករទាំងពីរស្ដាំម្នាក់មួយដៃធាក់ស្ដាំថែមមួយទៀតរបស់ចក្រិនបាទទាត់ស្ដាំរបស់ចក្រិនធាក់ឆ្វេងមេឃាព្យាយាមដើរចូលទាត់ស្ដាំចូលគល់ផ្លូវធាក់ឆ្វេងមួយទៀតដើរចូលមួយមួយដើរចូលម្នាក់មួយដៃស្ដាំអូបាទកំដាប់ដៃបាញ់ត្រង់ដូចគ្នាណាទាំងពីរបាទពេញពេញបាទរសជាតិឆ្ងាញ់បាទដូចប៊ូស្ត្រងចឹងមួយដៃមួយដៃតាមម៉ាំងម៉ាំងដិតជ្រៅតែម្ដងបាទកំដាប់ដៃស្ដាំរបស់អេលីតមេឃាដើរចូលបាយស្ដាំថយផុត។ គាត់ក្រោមអត់ដួលទេបារឹងល្អណាស់ធាក់ឆ្វេងបែកពោះស្ដាំតចាប់ទឹកទី2ច្បាស់ច្បាស់ទឹកទី3ជាទឹកដាច់ប្រត់មានប្រមាណចេញអស់ស្ដាំវិច្រាគ្នាទាត់ស្ដាំទាត់ស្ដាំសងវិញក្រហមអេលីតមេឃាខៀវខំចក្រិនអរគុណដល់ Boost Strong សម្បូរវីតាមីន C B6 B12 ដល់កម្លាំងភ្លាមភ្លាមបាទរសជាតិបាទឆ្ងាញ់បាទទឹកជើរហូតដំណក់ចុងក្រោយអទាត់ស្ដាំទឹកទី3អូយបាទមានអ្នកដៃស្ដាំស្ដាំទៅស្ដាំមកវិញបែកទឹកអស់ហើយស្ដាំរបស់មេឃាដើរចូលជាមទឹកស្ដាំសងចាក់មួយជង្គង់របស់ចក្រិនដាំបាទមួយដាក់មួយដៃបាទបច្រាស់គ្នាដូរទៅដូរមកទាត់ស្ដាំថែមតាមមកចិត្តចូលស្ដាំរបស់មេឃាចូលចិត្តទាត់ក្រោមអត់ត្រូវទេងាកផុតបន្តិចទាត់សងវិញរបស់ចក្រិនដាំទៅថែមមួយជង្គង់សងបាត់កែងអូយស្រាវតែម្ដងបាទកែងអ្នកទាំងពីរនេះបាទកែងធ្ងន់ធ្ងន់ចូលបាទកំណាប់ដៃស្ដាំបាទធាក់ជួយទៅមួយទៀតអេលីតមេឃីនៅតដើចូលទាត់ក្រោមវិញស្ដាំសងវិញតាមទៀតស្ដាំតាមធាក់ជួយរបស់ចក្រិនមេឃីនៅតដើចូលទាត់ក្រោមអត់តែកាប់ចន្ទុលបាក់រលំដើមតែដើមនេះអត់រលំទេដើមនេះគឺមាំណាដល់ចូលទាត់ឆ្វេងរបស់ចក្រិនទូចូលវិញទាត់ក្រោមមួយទៀតដល់ចូលទាត់ស្ដាំវិញស្ដាំរបស់ចក្រិនស្ដាំរបស់ចក្រិនដល់ចូលលូកឆ្វេងរបស់ចក្រិនញាក់តិចតិចតែអេលីតមេឃានៅដល់ចូលទាត់បាក់ជើងស្ដាំចូលគល់ផ្លូវដល់ចូលជាបន្តដល់ចូលជាបន្តស្ដាំបច្រាស់គ្នាម្នាក់មួយដៃទាត់ស្ដាំរបស់ចក្រិនវាយស្ដាំមកចូលរបស់ចក្រិនដកឃ្លាទាត់ក្រោមរបស់មេឃាខាងឃុំដើរចូលមួយមួយទឹកទី3ហើយជាទឹកចុងក្រោយចេញអស់រៀងរៀងខ្លួនធាក់ឆ្វេងពីមេឃាស្ដាំមកវាយត្រង់តែម្ដងទាត់ក្រោមតាមទៅទៀតតាមទៀតចលើក្រោមវាយដកវាយដកសម្រាប់ចក្រិនតែមេឃាបាទគឺមិនដកទេបាទព្យាយាមរំកិលចូលធាក់ឆ្វេងពីខំចក្រិនបាទតែមេឃាបាទស្ទុះចូលមកវិញទាត់ស្ដាំបីស្ដាំសងត្រង់នេះបាទនាបត់កតុយមួយដើរចូលជាបន្តដើរចូលជាបន្តវាំវាយស្ដាំទាត់ស្ដាំចាប់ជើងវាយស្ដាំវាយស្ដាំវាយស្ដាំចាប់ជើងប្រឡែងទៅវិញតាមជាបន្តទៀតវិនាទីចុងក្រោយ ទី3 ចាប់ទឹកទី3បងប្អូនបាទមានជំនឿចិត្តរៀងរៀងខ្លួនអមេខៀវបាទមានតែពីរហ្នឹងទេបាទគឺក្រហមមេខៀវបាទបាទនេះរូបភាពយឺតៗការប្រកួតបាញ់វិញបាទកំណាប់ដៃបាទបាទបងខ្លះបាទគាត់ឃើញវាយល្អដូចគ្នាសួរខៀវក៏គាត់ថាខៀវសួរក្រហមក៏គាត់ថាក្រហមដែរបាទបាទស្វិតស្វាញមែនទែនបាទសម្រាប់គូនេះបាទយើងจะមើលបាទចៅក្រមទាំង5រូបបាទនឹងផ្ដល់បន្ទុកយ៉ាងសក្រិតបាទជូនទៅដល់កីឡាករបាទទាំងពីររូប ឆ្លងកាត់ការប្រកួត3ទឹកចៅក្រមទាំង5រូបផ្ដល់បន្ទុកឈ្នះចាញ់ដោយឯកច្ឆន្ទ5-0ដូច្នេះជ័យជំនះបានទៅលើបង្គោលខៀវពេជ្រចក្រវី